ជំរាបសួរលោកស្រីអ្នកនាងកញ្ញាសូមអរគុណលោកអ្នកដែលបានបើកស្ដាប់កម្មវិធីផ្សាយរបស់វិទ្យុបារាំងប្រជាធិបតេយ្យ ក៏ជបណែនាំឲ្យពង្រឹងសន្តិសុខសវត្ថិភាពនិងសន្តិភាពសម្រាប់ការបោះឆ្នោតលោកដូណាល់ត្រាំបញ្ជើញលោកម៉ាម៉ូតអាបាសឲ្យទៅសេតវិមានដើម្បីរៀបរកមធ្យោបាយដល់សន្ទុះកិច្ចចរចាសន្តិភាពជាមួយនឹងអ៊ីស្រាអែលអង្គការសហប្រជាជាតិចាត់ទុកគីពិបត្តិរំលោភសិទ្ធិមនុស្សធ្ងន់ធ្ងរនៅក្នុងតំបន់គុតឌីស្ថានជប៉ុនរំលឹកខួប 6 ឆ្នាំនេះរដ្ឋមន្ត្រីកម្ពុជាបានបញ្យលណែនាំឲ្យពលរដ្ឋកម្ពុជាជាពិសេសយុវជនផ្ដោតការយកចិត្តទុកដាក់លើការអានសៀវភៅជាវិញ្ញាការប្រើប្រាស់បណ្ដាញសង្គមដែលពុំសូវបានផ្ដោតចំណេះដឹងច្រើនទេរដ្ឋមន្ត្រីអប់រំក៏បានបញ្ជាក់ថាបច្ចេកវិទ្យាថ្មីៗដូចជាបណ្ដាញអ៊ីនធឺណិតជាដើមនេះបានចូលរួមចំណែកច្រើនដែរនៅក្នុងការបង្កើនការអាននៅកម្ពុជាសឹងភារៈអរិកា នៅថ្ងៃទី11ខែមីនានេះគឺជាទិវាអំណានជាតិក្រមប្រធានបទអានដើម្បីភាពសុខដុមនៃជីវិតទិវាអំណានជាតិលើកទី2នៅឆ្នាំនេះបានរៀបចំធ្វើឡើងដោយក្រសួងអប់រំក្រសួងវប្បធម៌ក្រសួងព័ត៌មាននិងអង្គការយូនីស្កូប្រចាំកម្ពុជាដើម្បីជំរុញឲ្យប្រជាជនកម្ពុជាចាប់យកសេចក្តីស្រឡាញ់ការអានបន្ថែមទៀតលោកខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានបានចូលរួមក្នុងទិវានេះបានលើកឡើងថាការមើលវីដេអូនៅក្នុងបណ្ដាញ YouTube និងការអាននៅលើបណ្ដាញសង្គម Facebook មិនបានធ្វើឲ្យអ្នកអានទទួលបានព័ត៌មានទាំងស្រុងទេហើយភាគច្រើនអ្នកប្រើប្រាស់ Facebook មិនមែនអានព័ត៌មានទាំងអស់ទេគឺពួកគេមើលតែព័ត៌មានណាដែលគេពេញចិត្តតែប៉ុណ្ណោះលោកក៏សម្គាល់ថាអ្នកប្រើ Facebook គ្រាន់តែទទួលនៅលំហព័ត៌មានមួយចំនួនប៉ុន្តែមិនមែនជាការពង្រីកស្មារតីចេះដឹងទេតែអានសៀវភៅវិញគឺធ្វើឲ្យមនុស្សចេះពិចារណាចេះវិភាគតាមលំដាប់លំដោយរដ្ឋមន្ត្រីក្រសួងព័ត៌មានបញ្ជាក់ថាបច្ចុប្បន្ននេះយុវជនកម្ពុជាបានអានច្រើនហើយសៀវភៅនៅសម័យនេះក៏មានច្រើនជាងសម័យលោកទៅទៀត លោកហងជុនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានថ្លែងទៅកាន់អ្នកចូលរួមប្រមាណ1000នាក់ថាដើម្បីបានចំណេះដឹងច្រើនគឺមានតែការអានសៀវភៅស្នាដៃអក្សរសិល្ប៍ល្បីៗនិងស្នាដៃទស្សនវិជ្ជាតែបើអានទូរស័ព្ទទំនើបឬ Facebook គឺមិនទទួលបានចំណេះដឹងទាំងអស់នេះទេលោកបញ្ជាក់ថាសូម្បីតែអ្នកបង្កើតបណ្ដាញសង្គម Facebook ក៏នៅតែចំណាយពេលវេលាសម្រាប់អានសៀវភៅដែរ លោកក៏បានលើកឡើងថាបច្ចុប្បន្ននេះបច្ចេកវិទ្យាបានរួមចំណែកយ៉ាងច្រើនលើការបង្កើនការអានប៉ុន្តែការប្រើប្រាស់របស់បច្ចេកវិទ្យាបច្ចុប្បន្ននេះគឺមិនចំគោលដៅដែលទាមទារឲ្យមានការបង្ហាត់បង្រៀនលើការប្រើប្រាស់ឧបករណ៍បច្ចេកវិទ្យាទាំងនេះ រដ្ឋមន្ត្រីក្រសួងអប់រំនេះក៏បានកត់សម្គាល់ថាបច្ចុប្បន្ននេះចំនួនបណ្ណាល័យនៅតាមគ្រឹះស្ថានរបស់រដ្ឋនៅតែមានការខ្វះខាតនៅឡើយលោកបន្តថានៅតាមសាលារៀនខ្លះគឺតម្រូវឲ្យទុកមួយបន្ទប់សម្រាប់រៀបចំជាបណ្ណាល័យប៉ុន្តែនៅពេលដែលចំនួនសិស្សច្រើននោះបណ្ណាល័យបានក្លាយជាទីតាំងសម្រាប់សិស្សរៀនទៅវិញតែក្រសួងក៏មានគោលដៅក្នុងការបង្កើនចំនួនបណ្ណាល័យបន្ថែមទៀតនៅទូទាំងប្រទេសកម្ពុជាដែរបាទតាមសេចក្ត
ពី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 
ដែលជាអ្នកនិពន្ធនិងជាផលិតករភាពយន្តបានស្នើឲ្យរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាព្រមទាំងស្ថាប័នពាក់ព័ន្ធយកចិត្តទុកដាក់ចំពោះអ្នកនិពន្ធអ្នកនិពន្ធដែលសពថ្ងៃនេះភាគច្រើនមានជីវភាពខ្សត់ខ្សោយបើតាមលោកសីពាន់ភូមិបុប្ផានៅពេលអ្នកនិពន្ធរកកម្រៃមិនបានច្រើនដូច្នេះគឺមិនសូវមានអ្នកចង់ក្លាយទៅជាអ្នកនិពន្ធនោះទេសូមអញ្ជើញស្ដាប់ប្រសាសន៍របស់លោកស្រីពាន់ភូមិបុប្ផា ແລະອັນນີ້ຈະໃສ່ໃຫ້ມີຈິດຢູ່ຈົ່ງຊົມຊື່ເລືອກຂອງໄດ້ຄູ່ມີຄູ່ຢູ່ປາກອາດຊ່ວຍឲ្យແນ່ນິພົນຄອບຄູ່ແນ່ນິພົນທີ່ເຈົ້າທີ່ເຊັ່ນຄູ່ຊານແນ່ນິພົນຈາກຕ້ອງແນ່ນິພົນຄູ່ອັນນີ້ເຮົາຕ້ອງອັນຕ້ອງໄດ້ຕ້ອງໄດ້ແຕ່ນິແນ່ນິພົນໄດ້ແນ່ນິເຕີນເປັນຄູ່ຈາກນີ້ນັ້ນໄປຕາຍຸມີຕາຍນີ້ຈະຫມໍລະຕ້ອງແກ່ນີ້ຂອງອັນແ
ជំនាញប្រធានបទនៃទិវាអំណាចជាតិនេះយើងនឹងមកនិយាយកាន់តែលម្អិតនៅក្នុងនីតិភ្ញៀវប្រចាំថ្ងៃរបស់យើងនៅពេលបន្តិចនេះ ដែលកាលពីសប្តាហ៍មុននេះកើតមានករណីមួយគឺដេញវាយបំផាយកញ្ចក់រថយន្តដែលសារតែការបើកបរបញ្ច្រាស់ផ្លូវគ្នាហើយការនេះបង្កឡើងដោយគ្មានទំនើងបើករថយន្តម៉ាក Ford ពណ៌សប្រភេទ Pickup បើកបញ្ច្រាស់ផ្លូវប្រឈមគ្នាជាមួយនឹងរថយន្តមួយទៀតបើកបរស្របទិសចរាចរណ៍ហេតុការណ៍នាំឲ្យមានការរិះគន់យ៉ាងខ្លាំងពីសំណាក់មហាជនអំពីសំណាក់មហាជនជំវិញភាពយឺតយ៉ាវនៃការដោះស្រាយរបស់សមាជិកគេនៅចាំបានថានឹងមានករណីផ្សេងទៀតស្រដៀងគ
ដែលមានការធ្លាក់ចុះខ្លាំងនិងភាពធូររលុងនៃការអនុវត្តច្បាប់ទើបនាំឲ្យមានការកើនឡើងនៅអំពើហិង្សានៅលើដងផ្លូវសូមបញ្ជាក់ស្ដាប់ប្រសាទរបស់លោកសនជ័យដែលជាប្រធានអង្គការសម្ព័ន្ធគណនីភិក្ខុសង្គមកម្ពុជា ក្រុមតែស្លេសំផ្លូវហើយមានការប្រើកំភ្លើងហើយយីអ្នកបើកបរមកថាទៀតអរគុណដែលក្រុមខាងថ្មីទីមួយក្រុមនោះហើយនឹងរឿងថ្មីថ្មីនេះណាហើយទីមួយទីទីវាអាចថាចំនួនឬក៏អរិយាប័ត្រអ្នកបើកបរនោះដោយការប្រើប្រាស់ក្នុងសង្គម សូមលោកនាងរងចាំស្ដាប់សកម្មភាពការពិស្ដារនៅក្នុងកម្មវិធីព័ត៌មានរបស់វិទ្យុយើងនាព្រឹកស្អែកនេះដែលជាការរៀបចំជូនឡើងដោយអេងគីមហុង គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតហៅកថាគោចបបានណែនាំដល់ប្រធានគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតឲ្យពង្រឹងវិធានការការពារសន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈសម្រាប់ការបោះឆ្នោតខាងមុខនេះបើតាមសេចក្តីណែនាំចុះថ្ងៃទី3ខែមិនិនាដែលទើបតែត្រូវបានផ្សព្វផ្សាយនៅថ្ងៃសុក្រម្សិលមិញនេះអមរជនារីកា សន្តិសុខសុវត្ថិភាពនិងសណ្ដាប់ធ្នាប់សាធារណៈសម្រាប់គ្រប់ដំណើរការបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាឃុំសង្កាត់អាណត្តិ4ឆ្នាំ2017ត្រូវតែចាត់វិធានការការពារឲ្យបានម៉ត់ចត់ជាទីបំផុតនេះបើតាមការណែនាំរបស់គណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតផ្អែកទៅតាមគោលការណ៍អន្តរស្ថាប័នរបស់ក្រសួងមហាផ្ទៃក្រសួងការពារជាតិនិងគយ.ជ.ប.លេខ003/ផែនការ16វិធានការនេះត្រូវបានគយ.ជ.ប.ពន្យល់ថាដាក់ចេញដើម្បីធានា បាននៅសន្តិសុខសុវត្ថិភាពសន្តិភាពស្នប់សាធារណៈនិងបរិយាកាសនយោបាយល្អស្ងប់ស្ងាត់អភិក្រិតនិងយុតិធធម៌នៅក្នុងការបោះឆ្នោតថ្ងៃទី4ខែមិថុនាក៏ដូចជាបញ្ជាឲ្យបាននៅការអុកឡុករំខានគំរាមកំហែងឬក៏ការប្រព្រឹត្តអំពើល្មើសច្បាប់ផ្សេងៗបើតាមកោចបប្រធានគណៈកម្មការរាជធានីខេត្តរៀបចំការបោះឆ្នោតត្រូវរៀបចំកម្លាំងដើម្បីការពារសន្តិសុខសម្រាប់មុខសញ្ញាអធិភាពមួយចំនួនដូចជាសមាជិកកោច ចបមន្ត្រីបោះឆ្នោតគណៈបកនយោបាយឈរឈ្មោះបោះឆ្នោតបេក្ខជននិងអ្នកគ្រប់គ្រងប្រជាពលរដ្ឋអ្នកសង្កេតការបោះឆ្នោតព្រមទាំងតំណាងអង្គការជាតិនិងអន្តរជាតិក្រៅពីមុខសញ្ញាទាំងអស់នេះការការពារសន្តិសុខរក្សាសុវត្ថិភាពក៏ត្រូវរៀបចំផងដែរនៅគោលដៅអាទិភាពជាអាទិស្តីការគយចបគណៈកម្មការរាជធានីខេត្តនិងគណៈកម្មការឃុំសង្កាត់រៀបចំការបោះឆ្នោតការិយាល័យបោះឆ្នោតរອບសន្លឹកឆ្នោតទីតាំងបិទផ្សាយព័ត៌មានស្តីពីការបោះឆ
ជាប្រធានគណៈបញ្ជាការសន្តិសុខអចិន្ត្រៃយ៍សម្រាប់ការ
ពីការបោះឆ្នោតបានគូបញ្ជាក់ថាការដាក់ពង្រាយកងកម្លាំងសន្តិសុខត្រូវធ្វើឡើងចាប់តាំងពីដំណាក់កាលចុះឈ្មោះបោះឆ្នោតរហូតដល់ដំណាក់កាលរាប់សន្លឹកឆ្នោតក្នុងនោះ កាលពីអំឡុងពេលរៀបចំបញ្ជីឈ្មោះបោះឆ្នោតអគ្គស្នងការនគរបាលជាតិបានបញ្ចេញកងកម្លាំងចំនួនជាង5000នាក់ដោយឡែកសម្រាប់ការឃោសនាបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នាពេលខាងមុខកងកម្លាំងជិត20000នាក់នឹងត្រូវដាក់ពង្រាយដើម្បីរក្សាសន្តិសុខសណ្ដាប់ធ្នាប់នៅទូទាំងប្រទេសលោកសំរងសៀអតីតប្រធានគណៈបក្សសង្គ្រោះជាតិអះអាងថា លោកមិនដែលចាប់អារម្មណ៍យកចិត្តទុកដាក់ពីរឿងគ្រួសារនរណាឡើយហើយលោកក៏មិនដែលយករឿងរ៉ាវទាំងនោះទៅនិយាយជាមួយនរណាទេនេះបើតាមសារដែលលោកសំរងស៊ីសរសេរនៅលើទំព័រ ប៉ុន្តែតាមអត្តន័យគេអាចដឹងថាលោកសំរងស៊ីសម្ដេចដល់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនលោកនាយរដ្ឋមន្ត្រីហ៊ុនសែនដែលកាលពីថ្ងៃទី6ខែមីនាបានលើកឡើងថាលោកនឹងមិនអត់អោនឲ្យលោកសំរងស៊ីឡើយព្រោះអតីតមេបកប្រឆាំងរូបនេះបានចោទភរិយានិងកូនប្រុសរបស់លោកថាជាស្រីកំណាន់និងជាកូនរបស់មេដឹកនាំវៀតណាម សកម្មជនប្រសង់ដល់លេចធ្លោមួយអង្គព្រះនាមបុត្របុន្ទិញត្រូវបានតុលាការក្រុងភ្នំពេញចេញដីកាកោះហៅជាលើកទី3ឲ្យនិមន្តទៅបំភ្លឺនៅតុលាការស្លាដំបូងរាជធានីភ្នំពេញនាព្រឹកថ្ងៃទី15ខែមីនាខាងមុខនេះព្រះដាច់គុណបុត្របុន្ទិញដែលគេដឹងថាជាស្ថាបនិកបណ្ដាញព្រះសង្ឃឯករាជ្យដើម្បីយុត្តិធម៌សង្គមនិងបរិស្ថានបានទទួលរងបណ្ដឹងបរិហាកេរ្តិ៍ជាសាធារណៈរបស់លោកមុំសំណងដូប្រធានគណៈបក្សសម្បុកឃុំសង្គមប្រជាធិបតេ
ដែលបានប្តឹងប្រដាជគុណបុត្របន្ទិញពីបាត់បរិហាកេជាសាធរណៈការពីថ្ងៃទី១ខែកញ្ញាឆ្នាំ២០១៦ដោយបានទៀនទាសំណងជំងឺចិត្ត១០០០០រៀលនិងស្នើសុំអន្តរការពិចារណាផ្សឹកប្រដាជគុណបុត្របន្ទិញពីបណ្ដឹងរបស់លោកម៉ងស្នងដូកាណោះគឺបន្ទាប់ពីព្រះអង្គបុត្របន្ទិញបានមានសង្កេតថាការចេញមកបង្ការគណៈបកឡើងវិញរបស់លោកម៉ងស្នងដូគឺដោយសារតែលោកអអន់ស្រពុនចិត្តចំពោះលោកសំរងស៊ីដែលមិនបានផ្ដល់ទូនីតិអ្វីសោះដល់លោក
ចេញដោយការកោះហៅសកម្មជនប្រសង់ដល់លេខធ្លោហើយដែលមានសមាជិកចំពោះគណៈបកប្រឆាំងអង្គនេះទៅកាន់តុលាការការពីថ្ងៃទី 26ខែវិច្ឆិកាឆ្នាំ 2018តុលាការកំពុងពេញក៏បានចេញដោយការកោះហៅព្រះអង្គឲ្យចូលខ្លួនបំភ្លឺមកដងរួចមកហើយប៉ុន្តែព្រះអង្គបានខកខានយ៉ាងណាក្តីនៅលើទី 3នេះបណ្ដាជនបុត្របន្ទិញបានមានសង្កេតការពីសាររដ្ឋអាមេរិកបញ្ជាក់ថាបើទោះបីជាព្រះអង្គមិនអាចចូលទៅបំភ្លឺតាមការកំណត់របស់តុលាការក្តីប៉ុន្តែ
ជាធរមានហើយការពីថ្ងៃទី8មីនាកន្លងទៅនេះអនុសញ្ញាស្នើអំពីការប្រឆាំងការជួញដូរមនុស្សនេះនឹងជួយការពីជនរងគ្រោះដោយសារតែការជួញដូរមនុស្សឲ្យកាន់តែមានប្រសិទ្ធភាពនិងពង្រឹងការអនុវត្តច្បាប់នៅក្នុងតំបន់វាក៏នឹងជួយលើកកម្ពស់កិច្ចសហប្រតិបត្តិការជិតស្និទ្ធរវាងសមាជិកអាស៊ាននៅក្នុងការប្រយុទ្ធប្រឆាំងការជួញដូរមនុស្សថ្នាក់តំបន់ផងដែរនេះគឺជាការបញ្ជាក់នៅក្នុងសេចក្តីប្រកាសព័ត៌មានរបស់លេខាធិការដ្ឋានអាស
ក្រសួងទេសចរបានព្រមមានដកអាជ្ញាប័ណ្ណអាជីវកម្មនិងធ្វើការផាកពិន័យលើម្ចាស់អាជីវកម្មម្ចាស់សណ្ឋាគារនិងផ្ទះសំណាក់ភោជនីយដ្ឋានណា
ដែលមិនព្រមបិទតារាងថ្លៃសេវារបស់ខ្លួនតាមស្តង់ដានិងលក្ខណៈវិនិច្ឆ័យត្រឹមត្រូវនេះឱកាសបុណ្យចូលឆ្នាំថ្មីប្រពៃណីខ្មែរលោករដ្ឋមន្ត្រីបញ្ជាក់ទៀតថាជាកត្តាបកិច្ចនិងគោលការណ៍ដើម្បីឲ្យស្របច្បាប់ទេសចរនិងស្របទៅនឹងលក្ខណៈវិនិច្ឆ័យនៃការធ្វើអាជីវកម្មគ្រប់មូលដ្ឋានអាជីវកម្មនិងសេវាកម្មទេសចរទាំងអស់ត្រូវបិទឬក៏ដាក់តាំងតារាងថ្លៃសេវានិងម្ហូបអាហាររបស់ខ្លួនឲ្យបានច្ប
ដើម្បីឲ្យប្រជាពលរដ្ឋអាចខលចូលរាយការណ៍អំពីករណីជំងឺឆ្លងរាតត្បាតគ្រប់ប្រភេទក្រសួងសុខាភិបាលបានដឹងថាបន្ទាប់ពីទទួលបានការរាយការណ៍របស់ប្រជាពលរដ្ឋមន្ត្រីជំនាញនៃក្រសួងសុខាភិបាលនឹងចាត់វិធានការឲ្យបានទាន់ពេលវេលាដើម្បីទប់ស្កាត់ជំងឺឆ្លងរាតត្បាតនិងការពារសុខភាពប្រជាជន យុវរាជព័ត៌មានអន្តរជាតិនិយាយអំពីសហរដ្ឋអាមេរិកនៅក្នុងជំនួបរវាងអ៊ីស្រាអែលនិងប៉ាឡេស្ទីននៅសហរដ្ឋអាមេរិកគេត្រូវរងចាំជិតពីខែទើបលោកប្រធាននាយកដ្ឋមន្ត្រីដូណាល់ត្រាំ់ចុះទូរស័ព្ទទៅនិយាយជាមួយនឹងលោកប្រធានរដ្ឋអំណាចប៉ាឡេស្ទីនម៉ាម៉ូតអាបាសនៅក្នុងកិច្ចសន្ទនានាថ្ងៃសុក្រទី12នេះភាគីអាមេរិកបានផ្តល់ព័ត៌មានអ្វីទាំងអស់តែភាគីប៉ាឡេស្ទីនបានឲ្យដឹងថាលោកដូណាល់ត្រាំ
គេពិតជានៅចាំបានបំភ្លេចថាលោកប្រធានរដ្ឋអំណាចប៉ាឡេស្ទីនម៉ាក់មូដអាបាសជាឋានៈដឹកនាំបរទេសម្នាក់ដែលត្រូវបានលោកអតីតប្រធានអ៊ីស្រាអែលអាមេរិកបារ៉ាអូបាម៉ាហៅទូរស័ព្ទទៅសន្ទនាជាមួយបន្ទាប់ពីលោកអូបាម៉ាបានជាប់ឆ្នោតភ្លាមតែខុសពីលោកអូបាម៉ាលោកដូណាល់ត្រាំបានអោយសារៈសំខាន់ឬមួយក៏ថាមិនសូវបានទូរស័ព្ទនិយាយជាមួយឋានៈដឹកនាំអារ៉ាប់ច្រើនអ្នកប៉ុន្មានទេក្រៅពីបានសន្ទនាជា
ដោយសារតែការប្រឆាំងនឹងរដ្ឋាភិបាលដែលកំពុងតែប្រឆាំងនឹងការបោកប្រាស់ពីសំណាក់ប្រជាជនក្នុងស្រុកដែលបានបង្ហាញថាការប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាគឺជាការប្រឆាំងនឹងរដ្ឋាភិបាលដែលកំពុងតែប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាគឺជាការប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាគឺជាការប្រឆាំងនឹងរដ្ឋាភិបាលនៅក្នុងប្រទេសកម្ពុជាគឺជាការប្រឆាំងនឹងរដ្ឋាភិប
ក្រោយពីឡើងកាន់អំណាចជាផ្លូវការដោយដែលលោកបានធ្វើដល់តាពីដងជាមួយលោកនាយករដ្ឋមន្ត្រីអ៊ីស្រាអែលបេនយ៉ាមីននេតាន់យ៉ាហ៊ូព្រមទាំងក្រាលព្រមក្រហមទទួលលោកនេតាន់យ៉ាហ៊ូនៅសេតាវិមានថ្មីៗទៀតផង ចំឡាយក្រៅផ្លូវការដឹងថាមកពីលោកត្រាំត្រូវការលោកអាបាសឲ្យធ្វើការជាមួយកូនប្រសាប្រុសដែលលោកត្រាំចង់តែងតាំងឲ្យធ្វើជាអន្តរការីរបស់លោកទទួលបន្ទុកសំណុំរឿងមជ្ឈមបូព៌ានិយាយពីជំហររបស់លោកដូណាល់ត្រាំនៅក្នុងចំនួនអ៊ីស្រាអែលនិងប៉ាឡេស្ទីនចៅហ្វាយថ្មីនៅសេតាវិមានរូបនេះតែងតែបានបង្ហាញឲ្យឃើញនៅឆន្ទៈចង់ដោះស្រាយបិទបញ្ចប់ចំនួនដោះស្រាយជិត៧០ឆ្នាំកន្លងទៅ តែរហូតមកដល់ពេលនេះលោកដូណាល់ត្រាំបានកាន់ជើងនឹងមានភាពលំអៀងទៅរកគណៈបក្សសម្ដីយំអ៊ីស្រាអែលដែលកំពុងកាន់អំណាចសព្វថ្ងៃលោកដូណាល់ត្រាំធ្លាប់បាននិយាយពីគម្រោងឬស្ថានទូតអាមេរិកប្រចាំអ៊ីស្រាអែលពីទីក្រុងទេឡាវីទៅដាក់នៅទីក្រុងយេរូសាឡឹម លោកត្រាំមិនបានផ្ដន់ទាទោះជាចំហឬអាណានិគមអាក្រក់របស់អ៊ីស្រាអែលលើទឹកដីប៉ាឡេស្ទីននិងការដែលលោកត្រាំបានយល់ឃើញថាបង្កើតរដ្ឋពីររួមក្បែរគ្នាលែងជាដំណោះស្រាយអតិភិបទៀតឡើយចំហលំអៀងនឹងកាយវិការរបៀបនេះរបស់លោកត្រាំបានធ្វើឲ្យភាគីប៉ាឡេស្ទីនប្រឆាំងយ៉ាងដាច់អហង្ការនិងពិបាកនិយាយជាមួយលោកត្រាំតែទោះជាយ៉ាងនេះក្តី កិច្ចសន្ទនាលើកទី1រវាងលោកដូណាល់ត្រាំនិងលោកម៉ាកមូរ៉ាបាសាបេលនេះជាសក្ខីកម្មមួយដែលបញ្ជាក់ថាវ៉ាស៊ីនតោនពិតជាមិនអាចបោះបង់ចោលនូវតួនាទីជាប្រវត្តិសាស្ត្ររបស់ខ្លួននៅក្នុងដំណើរការស្វែងរកសន្តិភាពឲ្យជំនួសអ៊ីស្រាអែលប៉ាឡេស្ទីនបានទេ ប្រទេសជប៉ុននៅថ្ងៃសៅរ៍នេះរំលឹកខួប6ឆ្នាំនៃគ្រោះមហន្តរាយនុយក្លេអែរនៅហ្វុកុឈីម៉ាដែលបណ្ដាលមកពីគ្រោះរញ្ជួយដីរលកយក្សស៊ូណាមីនាយករដ្ឋមន្ត្រីជប៉ុនលោកស៊ីនโซអាបេហើយនិងប៉ារីជប៉ុនអាគីស៊ីណូដំណាងអធិរាជជប៉ុនបានថត់នៅក្នុងពិធីរំលឹកវិនិច្ឆ័យដ៏ជន់រងគ្រោះនៅរដ្ឋធានីតូក្យូក្នុងពេលដែលប្រជាជនជប៉ុនផ្សេងទៀតបានទៅគោរពរលឹងបងប្អូនដែលបានបាត់បង់ជីវិតដោយស
ក្រោយរលកយៈស៊ូណាមីនោះគឺបានលេបត្របាក់ជីវិតមនុស្សអស់ជាង1000 600នាក់និងធ្វើឲ្យមានមនុស្សផ្លាស់ទីជាង 130000 នាក់ 6 ឆ្នាំក្រោយគ្រោះមហន្តរាយរលកយៈស៊ូណាមីនិងគ្រោះថ្នាក់ផ្ទុះឆេះរោងចក្រនៅក្លេអាថាតើមានអ្វីប្រែប្រួលខ្លះនៅហ្វុកុស៊ីម៉ាយើងនឹងវិលត្រឡប់មកនិយាយអំពីរឿងនេះឡើងវិញនៅក្នុងនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃដែលមានបទអន្តរាគមន៍ពីឈ្មោះផា បទសម្ភាសន៍ជាមួយជនរងគ្រោះឬក្រុមគ្រួសាររបស់គេនិងសាកសីមួយចំនួនទៀតរួមទាំងព័ត៌មានជាច្រើនផ្ដល់ដោយក្រុមអង្គការក្រៅរដ្ឋាភិបាលការធ្វើរបាយការណ៍ដោយសំអាងលើទិន្នន័យទាំងអស់នេះក៏ដោយសារតែរដ្ឋអំណាចទូគីមិនអនុញ្ញាតឲ្យស្ថាប័នសិទ្ធិមនុស្សអន្តរជាតិមួយនេះចូលទៅធ្វើការងារផ្ទាល់នៅនឹងកន្លែងទេ លោកហ្សេតរ៉ាត់អល់ហ៊ូសែនឧត្តមស្នងការសិទ្ធិមនុស្សបានថ្លែងយ៉ាងថារដ្ឋាភិបាលទួរគីហាមិនអោយអង្គការសិទ្ធិមនុស្សអន្តរជាតិចូលក្នុងទឹកដីទួរគីព្រមទាំងបដិសេធលើការចោទប្រកាន់នៅក្នុងរបាយការណ៍ទៀតផង តាមលោកអល់ហ៊ូសែនការស៊ើបអង្កេតឯករាជ្យមួយជារឿងចាំបាច់មិនអាចខ្វះបាននិងមានសារៈសំខាន់ខ្លាំងណាស់នៅក្នុងរបាយការណ៍នោះ ឧត្តមស្នងការដ្ឋានសិទ្ធិមនុស្សបានសម្ដែងក្តីបារម្ភនិងទាញសញ្ញាសន្តិការដែលកំពុងតបតួគីបានប្រើគ្រឿងសព្វាវុធធនធ្ងន់ដើម្បីកំទេចលំនៅឋានរបស់ក្រុមសកម្មជននៃគណៈបកពលករគួរឌីស្ថានពេកាកានៅប៉ៃអាគ្នេយ៍ប្រទេស ចន្លោះខែកក្កដាឆ្នាំ2015និងដំណាច់ឆ្នាំ2016កំពុងតបតូគីបានបើកប្រតិបត្តិការវាប្រហារក្រោមទ្រង់ទ្រាយធំលើតំបន់ពេកាកាដោយបំផ្លាញផ្ទះសំបែងរាប់សិបខ្នងនិងកំទេចបំបត្តិភូមិស្រុកទាំងមូលដោយជំរុញឲ្យមានជនភៀសខ្លួនពី30,000 ទៅ50,000នាក់ តាមរបាយការណ៍ដដែលមានមនុស្ស2000នាក់ក្នុងនោះមាន800នាក់ត្រូវបានសម្លាប់ហើយក្នុងចំណោមជនស៊ីវិលស្លាប់មានភាគច្រើនបានរួមចំណែកនៅក្នុងសកម្មភាពអហិង្សាប្រឆាំងនឹងរដ្ឋាភិបាលទួរគីយ៉ាងណាក៏ដោយរដ្ឋាភិបាលទួរគីបានបដិសេធច្រើនចោលទាំងស្រុងលើរបាយការណ៍នោះដោយអះអាងថាកម្លាំងទ័ពនិងពលរដ្ឋរបស់ខ្លួនមិនជាប់ពាក់ព័ន្ធនឹងរឿងរំលោភសិទ្ធិមនុស្សទេ នៅក្នុងសេចក្តីប្រកាសព័ត៌មានមួយក្រសួងការបរទេសទួរគីបានចាត់ទុករបាយការណ៍របស់ឧត្តមស្នងការដ្ឋានសិទ្ធិមនុស្សអង្គការសហប្រជាជាតិថាជារបាយការណ៍មួយដែលបានធ្វើឡើងដោយផ្អែកលើព័ត៌មានមិនពិត វិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបង ក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHz លោកនាងជាទីគោរពជាបន្តទៅទីនេះលោកអ្នកបានស្ដាប់ដំបូងគឺជានីតិភាពប្រចាំថ្ងៃរៀបចំជូនដោយសឿងភិរៈបន្តមកគឺជានីតិព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរៀបចំជូនដោយឈឹមបុផាក្រោយមកទៀតគឺលោកអ្នកបានស្ដាប់បទយកការរបស់អឹមរចនាហើយចុងបញ្ចប់គឺជានីតិរៀនភាសាបារាំងរបស់ម៉មពិសី នៅក្នុងនីតិភាពប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិអារ៉ាហ្វីនៅយប់នេះលោកហងជូណារ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានលើកឡើងថាទោះបីប្រព័ន្ធអ៊ីនធឺណិតមានព័ត៌មានសម្បូរបែបតែចង់ឬក៏មិនចង់គេមិនអាចជៀសផុតពីការអានសៀវភៅបានទេ ព្រោះនៅតាមប្រព័ន្ធអ៊ីនធឺណិតសិភៅមួយចំនួនមិនត្រូវបានផ្សព្វផ្សាយឡើយខណៈដែលទិវាអំណានជាតិកំពុងតែប្រារព្ធធ្វើឡើងនៅពេលនេះលោករដ្ឋមន្ត្រីក្រសួងអប់រំបានលើកឡើងថាប្រសិនបើខ្វះការអានសៀវភៅនោះគេនឹងមិនអាចក្លាយជាអ្នកមានពុទ្ធិកម្រិតខ្ពស់ឬក៏អ្នកចេះដឹងបាននោះទេតទៅនេះយើងស្ដាប់បទសម្ភាសន៍រវាងសឿងភិរៈនិងលោករដ្ឋមន្ត្រីក្រសួងអប់រំហងជូណារ៉ុន
ដែលថ្ងៃទី11ខែមីនានេះគឺជាទិវាអំណាចជាតិក្រមប្រធានបទអានដើម្បីភាពសុខដុមនៃជីវិតជុំវិញប្រធានបទនេះវិទ្យុបារាំងអន្តរជាតិនឹងជួបសម្ភាសន៍ជាមួយនឹងអាដាមហងជូនរ៉ុនរដ្ឋមន្ត្រីក្រសួងអប់រំបាទជំរាបសួរអាដាមបាទ បាទអាដាមកាលពីឆ្នាំ2016កន្លងទៅទិវាអំណាចជាតិត្រូវបានប្រារព្ធធ្វើឡើងលើកទី1ហើយនៅឆ្នាំ2017នេះគឺជាលើកទី2ហើយដែលក្រសួងអប់រំបានប្រារព្ធទិវាអំណាចជាតិឡើងតើរយៈពេល2ឆ្នាំមកនេះនានាការនៃការអាននិងមានការប្រែប្រួលទេបើតាមការកត់សម្គាល់របស់អាដាមបាទឆ្នាំនេះមានការចូលរួមច្រើនគ្រប់ភាគីទាំងពាក់ព័ន្ធទាំងអស់ អ្នកកសាយកច្រើនអ្នកដែលមកតាំងសិភើកច្រើនអ្នកដែលជាអ្នកនិពន្ធខ្លួនឯងក្តីឬក៏ជាអ្នកដែលច្បាស់ពុំផ្សាយក្តីបាទអញ្ចឹងខ្ញុំក៏សង្កេតឃើញថានៅពេលបច្ចុប្បន្ននេះមានសិភើច្រើនសរសេរពាក់ព័ន្ធទៅនឹងអាជីវកម្មទៅនឹងការពាក់ព័ន្ធខាងវិទ្យាសាស្ត្រខាងផ្នែកលើកកម្ពស់អក្សរសាស្ត្រជាដើមបាទអញ្ចឹងខ្ញុំសង្កេតឃើញថាមានការចាប់អារម្មណ៍ហើយយ៉ាងវិញទៀត គឺក្រសួងតម្រូវឲ្យសិស្សនេះអានហើយតម្រូវឲ្យសិស្សនោះប្រសេតែងក្តីប្រសេតាមអានអាចដូច្នេះហើយយើងខ្ញុំក៏សង្កេតឃើញថាមានការផ្លាស់ប្តូរយ៉ាងបត់ខ្លះហើយក្នុងការនេះគឺថាមានការអានច្រើនជាងមុនបាទក្នុងចំណោមសិស្សនិស្សិតបាទអរគុណអាដាមអាដាមនៅក្នុងទិវាអំណាចជាតិនៅថ្ងៃនេះគឺនៅវិទ្យាស្ថានជាតិអប់រំនឹងគឺអាដាមបានលើកឡើងពីបច្ចេកវិទ្យាតាក់ទងទៅនឹងក្នុងការអាននៅក្នុងសង្គមកម្ពុជាអាដាមតើបច្ចេកវិទ
ចាំបាច់
ត្រូវតែអានគឺមានន័យថាដើម្បីទទួលបានពុទ្ធិកម្រិតខ្ពស់ត្រូវតែអានសិភើបាទអាដាមនៅក្នុងប្រព័ន្ធបច្ចេកវិទ្យាក៏ដូចជាអ៊ីនធឺណិតហ្នឹងក៏មានទាំងបណ្ដាញសង្គម Facebook ដែរហើយបច្ចុប្បន្នហ្នឹងយុវជនខ្មែរភាគច្រើនបានប្រើប្រាស់បណ្ដាញសង្គមយ៉ាងជក់ចិត្តហើយក៏មានការលើកឡើងថាការប្រើប្រាស់បណ្ដាញសង្គមហ្នឹងគឺធ្វើឲ្យពួកគេទទួលបាននូវចំណេះដឹងបន្ថែមចំពោះអាដាមជារដ្ឋមន្ត្រីក្រសួងអប់រំវ
มีในทำไมในทางสถาบันมือจังหวนแต่ก็จังสอบสายก่อนเรียนนี่ก็แปลกแปลกผ่านตรง Facebook นี่นำไปสอบสายที่ออทาร์วอลเลอร์กันเป็นโฟรัมมวยก็สถาบันสายที่สำคัญมือจังหวนเขาเก็บสายใครๆประสันที่เจ๊เจ๊ชื่อเรื่องผมแต่ก็เลยก่อนเป็นสำคัญนุ๊กก็จะกังอ๋อก็ตั้งแต่ ตั้งแต่เมียนตัวใหญ่พี่เมียนเลยทำไมเมียนเลยคือเมียนถึงอ่อนนุ่มเหมือนไอ้ตั้งโจ๊กเฟซบุ๊กก่อนเลยโดยเฉพาะประเทศจีนอยู่จนยืนต้องไปไอ้กันเลยเฟซบุ๊กแต่มวยให้เหมือนเจ๊เชื่อหรือที่พูดทำไมที่พูดทางในเฟซบุ๊กในจีนฉันเป็นเมียนไทยฮ่าจ้าแต่จีนจะมือเอ็กซ์เซนต์ที่เฟซบุ๊กเราจะปีก่อนเมียนเลยเรื่องอับยาวลูกหวยบัตรบองในพ่อไปยาวป่ะ ดูชนะเงินในทางปัจจัยวิจัยเฟซบุ๊กนั้นเกี่ยวกับสัมพันธ์ได้ปัจจัยประสันไปยืนปลายประเดี๋ยวบานกำเทรนให้เทรนเงินกำลังเตือนเลี้ยโดยชาติยังเหมือนไอ้ต้นไปไอ้กันเลยเฟซบุ๊กบานเต็มหนุ่มแต่งขนมการตัวปลอมเลี้ยแต่งขนาดตัวบานเนื้อจำไหนดังคือเทรนจีนมือประพุกเซ็งเซ็งจีบได้ช่วยต่อการต่อการบังคับเนื้อจำไหนดังเซ็งเซ็งได้ ปัจจุบันในอดัมคือเหมือนควาเต้ไอกระซาอารอบเรียนตัวป้อนหรือบัตรได้อินเทอร์เน็ตบัตรดูไปจีไอกระซามือจุนรุ่นนั้นเหมือนเตาบานตั้งโดยชาติจะบัตรกาพิเศษเนี่ยในปุ่นก็ได้ปัจจัยไอกระซาพิจารณ์แต่อ่อนนั้นคือเหมือนแม้จีไอกระซาจีพิซซ่าขมาเต้คือจีพิซซ่าบอร์ติไฮโปรตขมาพิจารณ์อ่อนไอปลาพิซซ่าบอร์ติบันตีตามเมียนยูนิกาบัตรนาได้ดับใบจุนรุ่นไอกระซาจีพิซซ่าขมาเงียนสมบูบัตรนึกน้องอับประปอนอินเทอร์เน็ตบัตร มันมีการทุกอย่างพบโลกวันเมื่อเดินทางมาเมื่อเดินทางการจัดตั้งปีศาจชีวิตสำคัญนะก็ปัจจัยดำใบคลายจะเชื่อคือทำเนี่ยปราดเนี่ยการเชื่อมันจำบัตรเตอร์แต่เช็คปีศาจอันตรายเชื่อปีศาจปรังหรือมือชีพปีศาจอังเสได้ชาติอุติฮอบิจิสะที่มันอายบอกได้ในอัตบอกเตอร์ปีศาจชาวอันได้ชีพปีศาจขมายได้กูฮุบปีตัวชาวิตินเตียนในมนุษย์ชาติในสุขการนี้ ไอ้ก็ทีมที่นึกการค้าประจำมาเฉยได้เรื่องแรงได้ออกมาจากกูเกิลทรานสเลทนั้นไอ้บอกไปบาร์ออฟดอยใครท่านมาสกัดแต่มาดองอันนั้นเติมไอ้ดังบานป่าป่าเชื่อว่าเส้นนึกน้องกันในนี้ป่าไม่ได้ทำไม่ทำไม่คล้ายติดเชื้อใครท่านเนี่ยสายเชื้อเกย์ใครเรียนภาษาบอกไปองค์นี้ป่าเกิดตัดสินใจป่าโดยเชื้อภาษาเลยดูก็บารังไอ้เชื้อไปตายน้องของรัฐพิศาคือเรียนการนั่งกระเจงคนนี้เราเรียนภาษาอังกฤษหนึ่งภาษาบารังภาษาไทยปัจจุบันนี้ป่าพิศาคือเชื้อปกพบในจุ
ជាអ្នកចូលចិត្តអានសៀវភៅម្នាក់ដែរតើអាដាមអាចជម្រាបជូនមិត្តអ្នកស្ដាប់វិទ្យុបារាំងអន្តរជាតិបានទេថាតើសៀវភៅដំបូងមួយណាដែលអាដាមចូលចិត្តអានបំផុតបាទ ជារឿងហៅថាទៅទៀតជាប្រឡំលោកបែបកាប់តាហើយនឹងជាទៀងខ្លាំងដែលចំណងឆ្នាំ70ហ្នឹងគឺមានការសិក្សាណាស់ពីពលប្រឡំលោកលោកមានថាសំព្រេងបាទកាប់តាអីចឹងបាទហើយអ្នកនេះគាត់ថាមានទឹកដៃសរសេរទៅបីតែឥឡូវនេះក៏នៅតែសិស្សអនុបោសជាឋានហ្នឹងតែមានបច្ចុប្បន្នភាពហើយក៏ពុះទៀតនៅពេលដែលខ្ញុំទៅរៀននៅបរទេសខ្ញុំចាប់អារម្មណ៍ទៅលើបាទសោះសិល្បៈរ៉ាំង បាទចេញពីហានច្រើនក៏សិល្បៈរ៉ាំងចឹងហើយតែមានការជួបចិត្តនឹងផងដែរបាទបាទទំនុកនេះគឺខ្ញុំចូលចិត្តអានស្នាដៃរបស់ឧទាហរណ៍ថាជាសិតតាសំណាបសតវត្សទី
บ่าโดยเฉพาะโดยเฉพาะเรื่องการสปูนหนึ่งเรื่องมีเรื่องดุจจ์บ่าเรื่องเรื่องอะไรกันโดยเฉพาะบ่าอาดัมจังตาอาดัมอาดนายนอมานเตธาสืบเพิ่มปรามขบ้านาได้มีประโยชน์สำหรับปูรอดขมายหายปูรอดขมายนั่งกู้แต่อ่านบ่ามาจุดพวกยงคือเรื่องในเรื่องฟาสซิสต์เองนั้นคือเรื่องตุ่มติ้วบ่าเรื่องตุ่มติ้วเรื่องริมเก๋เรื่องมหาเพียรตะบ่าไอ้เทียบคือถ้าเรื่องมีเรื่องดุจจ์หนึ่งเรื่องการสปูนอาชาก็ลาไปเล่นในตอนแรกบ่า อดัมบาซาแต่ออกเปรียบฮาคิมโซมจับบัตรสัมผัสจิมวยอดัมตาปนัยสันโซมจิมเรียบเลียอายอดัมบันบาสมอกก้นหนึ่งโซมจิมเรียบเลียบานกรรมการนิสหการอุปถัมภ์น้อยเอาสกินาลกินาลมุ้ยสำหรับการชื่อจบจับมุ้ยกินาลโกดีอินสำหรับชื่อบาลการชื่อจบจับขลังโดยชื่อกบาลขลังชื่อทมิงขลังภาคกาแฟจิโพจินิธานบอมราอาหารขมิ้นจิตบิจินดับบงเกบังอ้อในกัมพูชีหนึ่งจิตติกันไล บางการมาจะเพียบสหกรณ์เพียบได้กู้ปีในกิจกรรมประบาดลุกเนี่ยปีระมิดจิตติเนี่ยเงียบเบาแปรน้อมโมกีสิ้นวินยูจิกรมคนแต่มือกดดาลบางหางปีเพียบข้อเนี้ยระวิงกาแฟกินี้นึ่งกาแฟทอมจีตสกาวเจลัยไอกระเตนในกัมพูชีซียูเอสสักษาดังใบคุณเพียบสักษาดังใบสมัติเพียบวิจิจิเวสักษาเนื้อซียูเอสสหกรณ์สารีเรียงขมายลุบันลายพลายเชิดสระสระดาลขมิ้นจิตกิมิปุลแต่ตรงตัวซับเล็กส่วนเจ็ดสับปรมปีปีรอยไก่สับปรมบุญปรมบุญไรหาสบใบหนึ่งส่วนดับปีใบไรดับ
ជាមួយនឹងសហគមន៍ជាតិនិងអន្តរជាតិនៅក្នុងប្រទេសជប៉ុនដែលនៅថ្ងៃសៅរ៍នេះបានរំលឹកខួប6ឆ្នាំនៃគ្រោះមហន្តរាយនុយក្លេអ៊ែរនៅហ្វុកូស៊ីម៉ាហើយយើងមានបទអន្តរាគមន៍ពីឈៀងបុប្ផាជម្រាបសួរបុប្ផា ចៅជំរាបសួរមនីកាបុផានៅថ្ងៃនេះខែនេះកាលពីប្រាំមួយឆ្នាំមុនជប៉ុនបានជួបរងគ្រោះដោយសារតែក្រុមជួយដីនិងរលកយសុនាមីនៅហ្វុកូស៊ីម៉ាដែលជាដើមហេតុចម្បងធ្វើឲ្យផ្ទុះឆេះរោងចក្រនុយក្លេអ៊ែរមនុស្សប្រមាណជា 18,000 ប្រែប្រួលប៉ុណ្ណាដែរទៅចាំមូនីការលោកយ៉ាក់ស៊ូណាមីបានចាប់កន្លងផុតទៅអស់ 6 ឆ្នាំមែនក៏ប៉ុន្តែប្រជាជនជប៉ុននៅហ្វុកូស៊ីម៉ាតែម្ដងគឺនៅតែដិតដាមជាប់ជានិច្ចដោយសោកនាដកម្មដែលបានសម្លាប់ជីវិតមនុស្សជិត 2ជនជប៉ុននៅហ្វុកូស៊ីម៉ាគឺមិនត្រឹមតែឈឺចាប់ដោយសារតែបាត់បង់សមាជិកគ្រួសារនៅក្នុងរលកយ៉ាក់ស៊ូណាមីតែប៉ុណ្ណោះទេក៏ប៉ុន្តែ6ឆ្នាំមកហើយមូនីកាដែលពួកគេនឹងត្រូវរស់នៅក្នុងស្ថានភាពដ៏លំបាកមិនច្បាស់លាស់ដោយសារតែផ្ទះសម្បែងនៃភូមិហើយនិងចំការរបស់ពួកគេនឹងត្រូវរងគ្រោះថ្នាក់មួយជាន់ទៀតដោយសារតែសារធាតុវិទ្យុសកម្មដែលសាយភាយចេញពីរោងចក្រផ្ទុះឆេះនុយក្លេអ៊ែរ អញ្ញាធរជប៉ុនជាពិសេសក្រុមហ៊ុនទឹកកោតែម្ដងដែលជាម្ចាស់រោងចក្រដែលផ្ទុះឆេះនៅហ្វុកូស៊ីម៉ាមូនីកាបានដុតដៃដុតជើងខ្លាំងណាស់ដើម្បីបូមបញ្ចូលទឹកដើម្បីទប់កម្ដៅម៉ាស៊ីនប្រតិកម្មនោះកុំឲ្យផ្ទុះឆេះហើយនឹងកំពុងតែរៀបចំផងដែរជាបណ្ដាបណ្ដាលនៅគម្រោងការរុះរើរោងចក្រនុយក្លេអ៊ែរទាំងស្រុងដែលត្រូវការពេលវេលាយ៉ាងតិច 40 ឆ្នាំ ក៏ប៉ុន្តែនៅខែកុម្ភៈកន្លងទៅមូនីកាអ្នកដំណាងក្រុមហ៊ុនទឹកកោបានលើកឡើងពីចំណុចគួរឲ្យព្រួយបារម្ភមួយនោះគឺថាបណ្ដូររបស់ម៉ាស៊ីនប្រតិកម្មមួយបានក្តៅរលាយលឿនរហូតដល់គេមិនអាចប៉ាន់ស្មានដឹងថាតើវានឹងអាចផ្ទុះឆេះបញ្ចេញសារធាតុវិទ្យុសកម្មដែរទេ និយាយពីការរស់នៅរបស់ប្រជាជនវិញមូនីកាគឺហ្វុកូស៊ីម៉ានៅតែសម្បូរដោយភូមិខ្មោចដែលត្រូវបានគេបោះបង់ចោលដោយសារតែសារធាតុវិទ្យុសកម្មរហូតមកដល់ថ្ងៃនេះគឺនៅមានមនុស្សជាង 100,000នាក់ដែលគេជម្លៀសចេញពីផ្ទះសម្បែងនៅក្នុងតំបន់ហ្វុកូស៊ីម៉ានិងដែលនៅតែបន្តរស់នៅក្នុងជំរកបណ្ដោះអាសន្នគ្មានផ្ទះសម្បែងពិតប្រាកដ នៅក្នុងរយៈពេល6ឆ្នាំមកនេះមូនីការដ្ឋាភិបាលហើយនិងអាជ្ញាធរខេត្តហ្វុកូស៊ីម៉ាបានកសាងច្រើននៅអគាររស់នៅសម្រាប់ប្រជាជនដែលមានផ្ទះសម្បែងរបស់ពួកគេត្រូវបំផ្លាញដោយគ្រោះរញ្ជួយដីហើយនិងរលកយក្សស៊ូណាមីផ្ទះភាគច្រើនគឺថាត្រូវបានកសាងនៅលើដីទួលខ្ពស់ៗហើយទំហំដីចិត្ត 6000 រយនៃហ្វុកូស៊ីម៉ាដែលបំផ្លាញដោយរលកយក្សស៊ូណាមីនឹងគឺថាត្រូវបានគេស្ដារឡើងវិញដើម្បីធ្វើកសិកម្មហើយនៅឧស្សាហ
Okay, the Saturn car, I'm being at thing like light means that it would do scam the Knopf of the Paul.
ក៏នៅតែបន្តធ្លាក់ចុះដល់30%ជាយ៉ាងណាក៏ដោយមូនីកាទោះបីជាមានការវិវត្តយឺតៗទៅមុខក៏ប៉ុន្តែហ្វុគូស៊ីម៉ាក៏ថាបានចាប់ដើមងើបរស់មានជីវិតឡើងវិញថ្មីៗនេះរដ្ឋាភិបាលជប៉ុនគឺថាបានអំពាវនាវឲ្យប្រជាជនត្រឡប់ទៅរស់នៅហ្វុគូស៊ីម៉ាពីព្រោះថាប្រាក់ចំណូលរដ្ឋសម្រាប់ប្រជាជនផ្លាស់ទីនឹងគឺថានឹងត្រូវចាប់សັບគ្រប់នៅត្រឹមចុងខែមីនានេះឡើងមូនីការដ្ឋាភិបាលប្រាប់ឲ្យប្រ
ដែលតាមពិតទៅបានបោកបង់ចោលផ្ទះសម្បែងនៅហ្វុកូស៊ីម៉ាស្រាប់មកគឺថាមានតែតំបន់ចំនួន3តែប៉ុណ្ណោះដែលគេត្រូវបិទហាមជារៀងរហូតមិនឲ្យមនុស្សទៅរស់នៅដោយសារតែតំបន់ទាំងនោះមានកម្រិតខ្ពស់នៃសារធាតុវត្ថុសកម្មគឺនៅក្នុងតំបន់ដែលគេបានមិនសាបមិនឲ្យសារធាតុវត្ថុសកម្មដែលរដ្ឋាភិបាលនឹងចង់ឲ្យប្រជាជនត្រឡប់ទៅរស់នៅវិញមូលិកាហើយដើម្បីជំរុញឲ្យប្រជាជនត្រឡប់ទៅរស់នៅហ្វុកូស៊ីម៉
ដែលបានចាក់ចេញដោយចិត្តឯងដោយគ្មានការជំរាបពីរដ្ឋាភិបាលទេពីផ្ទះសម្បែងរបស់ពួកគេទៅរស់នៅខេត្តផ្សេងនោះបើទោះបីជាផ្ទះរបស់ពួកគេមិនស្ថិតនៅក្នុងតំបន់ដែលរងប៉ះពាល់ដោយផ្ទាល់ដោយសារធាតុវិទ្យាសកម្មក៏ដោយសព្វថ្ងៃនេះគេថាមានប្រជាជនតិចណាស់ដែលបានសុខចិត្តត្រឡប់ទៅរស់នៅក្នុងផ្ទះរបស់គេនៅហ្វុកុឈីម៉ាវិញពួកគេជាច្រើនមកនិកាគឺជាមនុស្សចាស់ ចំណែកឯមនុស្សវ័យក្មេងវិញគឺថានៅតែរៀនរែកមិនចង់ត្រឡប់ទៅហ្វុកុឈីម៉ាវិញទេដោយសារតែគេយកឃើញថាតាមពិតទៅសារធាតុវិទ្យាសកម្មត្រូវបានបោះសម្អាតអស់មែននៅតាមភូមិនៅតាមផ្ទះរបស់ពួកគេក៏ប៉ុន្តែព្រៃភ្នំដែលនៅជុំវិញភូមិរបស់ពួកគេគឺនៅតែមានកម្រិតសារធាតុវិទ្យាសកម្មខ្ពស់ដដែលហើយនៅពេលដែលភ្លៀងធ្លាក់គឺថាសារធាតុវិទ្យាសកម្មនឹងអាចត្រឡប់មកវិញជាមិនខានគេខ្លាចជាងគេគឺថាគឺកើតរោគមហារីកតែម្
ซายพีสาธิตวิทยุศักดิ์กรรมโดยซาแต่ประตูแช่โรงจักรนกเลี้ยงมุกธรรมเนียนมนุษย์ประมาณมารอยซายสบุญเนี่ยหายได้บานการรุกมหาฤทธิ์เจเพลกาโมนิกา บ้านประชาชนในแต่คลาจะตัวรองในสาธิตวิสุทธิกรรมเหมือนจังตรลับแต่รุ่นในฟุกุชิมะวิ่งหากได้บัญชีรัฐบาลในแต่จับมังคำทิศบุพเพจามอนิการัฐบาลจะป้อนกลุ่มเรียนประจุนุ่ยทวิกาดาวประชาชนได้เหมือนพร้อมตรลับแต่รุ่นในฟุกุชิมะวิ่งการนี้คือทางทั่วอาประชาชนได้ร้องครุ่มมวยทนะเราซาแต่เมียมแต่สมบัติเต็มเต็มหันุ การแต่ร้องครูทะเลคลุ้นตึกในขนมเพียบไกลกรอกการแต่ครั้งแทนเพียรรัฐบาลญี่ปุ่นได้จุ่มเนี่ยจ้องเอาไปเชื่อชนจะป้อนตลับตัวรุ่นในฟุกุชิมะเว้นปีปรุอรัฐบาลญี่ปุ่นมอนิกามันจ้องเอาฟุกุชิมะนั่งคลายแต่เชื่อที่กรงขมอดโดยเชื่อเชนูบิลในประเทศอุกเรนมายังที่รัฐบาลญี่ปุ่นก็ถ้าจ้องบัดมันจับแต่มาดองในวิบัตินิวเคลียร์ในฟุกุชิมะดำใบฮัตพอร์ปีตีมุ้ยคือดำใบไปย่อยนิวเคลียร์รัฐบาลญี่ปุ่นจะมังหันท้าเกตัมปะเตินในแต่อาจุ
ហើយផលទី២វិញគឺថាជប៉ុននឹងត្រូវទទួលកីឡាអូឡាំពិកនៅឆ្នាំ២០២០ដែលធ្វើអ្វីៗឲ្យខ្លាចជាធម្មតានៅហ្វូគូស៊ីម៉ាគ្មានបញ្ហាសាធារណៈវិទ្យុសកម្មនោះគឺថារដ្ឋាភិបាលជប៉ុនចង់បង្ហាញដល់ជនបរទេសទាំងអស់ថាជប៉ុនមានសុវត្ថិភាពគ្មានបញ្ហានុយក្លេអ៊ែរនោះទេមូនីកា ចៅគុណបុផាចម្ពោះបទអន្តរកម្មនៅថ្ងៃនេះបទយូកាណិតថ្ងៃទី 11 ខែមីនានេះគឺជាទិវាអំណានជាតិឆ្លងកាលនេះអមរជនាសូមនាំលោកអ្នកទៅស្គាល់កម្មវិធីសបាយអ៊ីណូវែលហើយលោកខុសសាគឺដែលជានិពន្ធនាយកនៃកម្មវិធីប្រឡំលោកសបាយបានគុំបញ្ជាក់ប្រាប់ថាការអានប្រឡំលោកមិនមែនជារឿងអត់បានការទេក៏ប៉ុន្តែវាបានផ្លាស់ប្ដូរផ្នត់គំនិតរបស់មនុស្សច្រើនណាស់ហើយថែមទាំងបានឈានទៅផ្លាស់ប្ដូរសង្គមទៀតផងដូច្នេះសូមបញ
កម្មវិធីនៅលើទូរស័ព្ទសម្រាប់អានប្រឡោមលោកឬរឿងព្រេងនិទានរបស់ខ្មែរបានតែងតើមានច្រើនណាស់ប៉ុន្តែកម្មវិធីប្រឡោមលោកសបាយឬក៏សបាយ យើងជំរុញឲ្យមនុស្សនឹងងាកមកអានអញ្ចឹងទៅធម្មតាបើសិនយើងកាន់ទូរស័ព្ទម្នាក់ម្នាក់គឺលេងហ្វេសប៊ុកហ្នឹងចាបាទលេងតែហ្វេសប៊ុកឬក៏លេងហ្គេមអីចឹងជាដើមអញ្ចឹងឲ្យអាប់លីខេសិនប្រឡោមលោកហ្នឹងគឺងាកចេញពីហ្គេមងាកចេញពីហ្វេសប៊ុកឬក៏អាប់អាសិកសូសលមេឌីអីផ្សេងៗទៀតហ្នឹងងាកមកអានប្រើចំណែកណាខ្លះអាន ដោយប្រើទូរស័ព្ទដៃអូខេលេខ Facebook លេខប្រហែល100ទៅហើយសល់ពេលប្រហែល100ហ្នឹងមកអានមកអញ្ចឹងគឺយើងចង់ឲ្យមនុស្សមកអានអានតាមរយៈទូរស័ព្ទដៃជាការពិតសព្វថ្ងៃនេះការអានសៀវភៅនៅលើឧបករណ៍អេឡិចត្រូនិកពិសេសតាមរយៈកុំព្យូទ័រឬក៏ទូរស័ព្ទជាដើមកំពុងតែទទួលបានការពេញនិយមកាន់តែច្រើនឡើងច្រើនឡើងប៉ុន្តែបើតាមលោកខុតសុខឿនការអាននៅលើកុំព្យូទ័រតាមរយៈគេហទំព័របើទោះបីជាមានភាពងាយស្រួលមួយកម្រិតក្តីក៏គេម
ក្នុងការចូលទៅកាន់កុំព្យូទ័រដើម្បីបើកគេហទំព័រអានសៀវភៅទេដូច្នេះមានតែកម្មវិធីអានសៀវភៅតាមទូរស័ព្ទឆ្លាតវៃទេដែលអាចឆ្លើយតបទៅនឹងតម្រូវការរបស់មនុស្សបានតាមពិតអេប្លីកេសិនឬវេបសាយប្រឡំលោកក៏ដោយមានច្រើនប៉ុន្តែការមានច្រើនមិនមែនមានន័យថាមនុស្សដឹងច្រើនទេគាត់គឺអត់ដឹងទេ ជួនកាលយើងមានវេបសាយសូម្បីវេបសាយពុទ្ធសាសនាបណ្ឌិតវេបសាយរបស់អីអីនិយាយថាមានសភើច្រើនស្ទឹងថាច្រើនជាងប្រឡំលោកសបាយហ្នឹងផងប៉ុន្តែក៏មិនប្រកាសថាមានមនុស្សដឹងស្គាល់ច្រើនហើយក៏វាយWWW.ឯទៅអានអីចឹងដែរដូច្នេះហើយ ចឹងនៅពេលយើងដោនឡូតបានគឺយើងត្រូវចូលទៅកាន់សបាយ cover ຈຶ່ງຈື່ງດາຈັ່ງນະມາຖອດໂຕຕາມສາຍເລື່ອງນັ້ນຈັ່ງໃດບາຖອດໃຫ້ເຈິງດີຊາຍຍົກມະນະກອບຫມົກນັ້ນຈັ່ງໃດດັ່ງໃດឲ្យເວຕຽກຕຽງໃນក្នុងແອບນັ້ນເວຈັດຈຶ່ງຈະປີຜ្នែកທົມທົມຄືວ່າຖ້າປະເພດສະເພືປະເພດສະເພືຄືເລື່ອງປະລອມໂລກຊິອັດຕະບັດນັ້ນປະເພດຊິສໍາເລງຈັ່ງເພິຍັງຄລິກໂຕອາປໍກະຫອມນີ້ຄືສະເພືປໍຄຽວນີ້ຄືສໍາເລງໃຫ້ທີ 1 ຈຶ່ງອ່ານໃຫ້ຈຶ່ງຖອດໂດຍທີ່ຫໍຖ້າຈຶ່ງນິໄຍອັນປີເລື່ອງສຸພີດົນຊາຍຈັ່ງນະການປີປ្រេງນິໄຍມີດົນຊາຍຫນ່ວຍອີ່ຈັ່ງປະນັງຄືມື້ຂ້ອງອີ່ຈັ່ງຕັກຄືຈຶ່ງຖອດສໍາເລງຈັ່ງໃດຈັ່ງມັນຊັ້ນຈະລູກນັກຊິລແອນລູກນັ້ນກໍອາດສດັບສໍາເລງຫນຶ່ງໂດຍຫນ່ວຍມະດາຍນິຕຽນເລື່ອງອ້າຍກົ້ນສດັບຈັ່ງບາດສດັບຈໍຈັ່ງໄປຍັງກະປົງຖືການກະດ້ອຍກໍ
Tiếng đà là khám chú nó cứ kê mân để tiên đấy, bằng tay kê xâm đánh thì dây rương xa này khá, rương rồn thốt ấy chẳng ấy ná. Mình chẳng kê vô và lòm lộp vào dưới nó kê tay thơ. Tăng tí chân nam pi bọn đạp bí, sắp bài y nô vôl, mình trăm tại đào tuần này tì chìa cử thân bọc bông sái đi chì thôl. Đà là bà mộp đông tại đòi rương bà lòm lộp rộp rồi rương tì. Sắp bài y nô vôl có chì vệ tì ca mùi, lực tức chất ai nạ nì bún chạp bạc cá, đam bấy xô xê bà lòm lộp bong cát xa ได้ทำไมพองได้ขนมลูกแนนิปุ่นได้ประดอสุดเอาสบายจบสายเรื่องประลอมลูกหนึ่งตัวตัวบานประกำไรจีกาตอบสนองวิ่งสับไทยในกรรมวิธีประลอมลูกสบายมีเรื่องประลอมลูกหนึ่งเรื่องเปรียญจบสายจุดมวยปอนเพียได้เจสนาได้ระบอบแนนิปุ่นขมิ้นจ้าเชียงหกสับเนี่ยมีนกูได้เลือกกัมพูกาอันประลอมลูกนิปุ่นในยุคกรรมวิธีประลอมลูกสบายลูกขุดสุขืนประดอดำไลดอเรื่องประลอมลูกนะลูกทากาอันประลอมลูก มันแม่นเจเรื่องอัดบานกาเตโจจองจามทากาอบรมมนุษย์กี่อัดได้ตื่นใจตรังตรังเตะบ่าบ่สนใจตรังตรังบ่หายเจียมันสนับเตะบ่าจังหายบ้านเจเนี่ยนิพนธ์ลูกอบรมมนุษย์ตามมาเยอะกำนาบจมเรียงหรือก็เรื่องประลอมลูกหรือบอกล้วนนั่งหายส้มกุมกึศทายเรื่องประลอมลูกจีเรื่องอัดบานกาตามเป็นเรื่องประลอมลูกนั่งบานพลาพโดพนัดกุมเด็ดพลา บอกมนุษย์นั่งจานนะไฮเปคลาสนั่งคือพลัดโดเตียงสังคมเดือดไฮเปคลาสนั่งเรื่องปลอมโลกนั่งเพื่อเอาเนี่ยโยบายเพื่อเนี่ยดึกนอนมาเต้นนั่งเพย์ปลุยบารมีนะบ่าเด็กชายเรื่องปลอมโลกมันเป็นเรื่องอัดบานคาเต้คือเรื่องได้เมียนหาทักกาอบรมบ่ายบังกรอบเลยขนมกาของแซนบ่ากาอบรมกาพลัดโดเข้มจังยัยท่า ยังเหมือนแต่เธอปัดดิบวอดไอ้นึงปัดวัดตัวนี่นะบางปัตย์การเรื่องปลอมล้วนต้องเรียกคือจะปัดวัดถนัดกับนึกบางปลักโดปีอัครเตอร์ละอ้อบางอันนี้จิตติกรุปในปีนี้การวิธีชี้ข่ายมรพิซซ่าบัญชีหมกดอที่มันจบยังเชื่อมสมองก้นหนึ่งซูมจุ่มริบลีหายต่อตอนนี้ซูมเหมือนจีนดับการวิธีชี้พิซซ่าบารัง